និយាយពីថាមាត់នឹងរវល់ដល់អើយមហូបមានអីឆ្ងាញ់ម៉ានឯងវល់រវល់ដល់ហើយសុខបានវិញណាហើយនេះមុននឹងបានតែរោត្រីរោអីហ្នឹងអាតួគាត់កំពុងមើលម៉ូតូគាត់ថាបែកបោមឯណាសតាហៀប្រេងជាមួយតបោមឡានបោមកេះអីហ្នឹងតូកាចាស់សោះមិនកណិតអូយកណិតថែគេគិតថារៀងឯងសង្ហាទាំងណាក៏ដោះហើយថាទៅទៅទៀតឲ្យមកពាក់មកអាតួអាយយើងមកដល់កន្លែងបងសណាញ់ហើយប្រឹងនោះប្រឹងប្រកបបានត្រីទេទៅលើកនេះហើយគាត់ថាកាន់សោផងចាត់បាត់សោម៉ូតូគាត់ម៉ូតូគាត់ថ្លៃហើយដាក់មកសណាញ់ពីសណាញ់លើកឡើងទឹកជ្រោចលើកឡើងទឹកជ្រោចជីវិតជាអ្នករលរត្រីចឹងឯងឯណាត្រូវក៏ត្រូវឯណាអត់ក៏អត់ហើយដល់វាអាតួទាញសណាញ់លះហែកទៅបងម្ដងសណាញ់លះហែកអង្ចង់អស់ហើយប៉ុន្តែអត់ព្រមជួយមិនចង់ជួយបើអត់ចេះបើថាជួយមកគាត់គូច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 ទៅនេះបងបោះទៅរៀងធំពេលធ្លាក់មកទូចប៉ិនលឹងសរងប្រពន្ធជាមួយគេលើកឡើងហើយបានត្រីមិនបានទេមើលឃើញទៀងយឺតយឺតគេថាជាប់ត្រីច្រើនទៀងយឺតយឺតលើកឡើងទៅទេប៉ិនទៀងធំធំមកហើយត្រីរត់បានត្រីរត់អោះតែពេញធំក៏អត់ទេមកសំណាញ់ដៃចង់ពីបាយាមហ្នឹងហើយព្រមគូចគូចអីមកវាចេញអត់ទេដាក់អាតែចឹងសំណាញ់ទិញ150,000 ហើយតន់រួចថ្លៃត្រីថ្លៃលុយទិញសំណាញ់ទេប្រហែលខែហើយមកបងលោតអានេះសំណាញ់ទំទិញលើកឡើងអើទាញលើកលើកលើកជាប់មិនឈើសោះអីមេកូនឈោមមើលឆ្ងល់ទៅបងតែមិនដឹងបានត្រីអារោះកន្លែងនឹងបានទៅទៀតទៅទៀតទៅមកកន្លែងទៀតលោបានមួយងំបានកន្លែងមកដល់កន្លែងទៀតហើយដឹងជារត់ថ្លៃសាំងម៉ូតូអត់ទេមិនចិត្តណាមកពីផ្ទះមកដល់នេះឯកូនឆ្លៀតដល់ដកកូនកសាំងយកទៅដាំគាត់ថាតសាំងលើទិញថ្លៃហ่ะចឹងតើចេះដាំទីអីយ៉ាងបានកសាំងហូបបបរត់ទិញបោះទៅមួយហើយប្រងបោះបែកធំគាត់បើតាហើយបើរៀនបងសណាញ់មិនចំនួនខ្ញុំប្រឡេគាត់ចេះច្រើនបងសណាញ់បោះបានល្អខ្ញុំបោះទៅទៅមូលទៅមូលបែកណាស់ទឹកវាភ្លៀងគេសមតែមានត្រីមកនៅលើឡើងទេនៅឡើងទេហើយឥឡូវអត់និយាយអីទៀតទេអញ្ចឹងយើងមើលវីដេអូនឹងរហូតដល់ចប់ទៅមានអីប្លែកអត់ហើយវាតាំងខាន់និយាយអីបរត្រីមិនបានមានអីអួតបាទតួរលែងបានហើយណាហ្នឹងអាត្រីគេអត់អត់ហ្នឹងខំប៉ិនស្លោឆ្ងាញ់ណាត្រីហ្នឹងស្លោសន្លប់ដល់អីបានជីវិតប៉ុណ្ណេះគុំពេលពាក់ធនាគារមកសប្បាយហើយបាច់ទៅលោកលុនដល់ណាទេដល់ថ្ងៃងាប់ទៅវិញចឹងវីដេអូខ្ញុំមានប៉ុណ្ណឹងមានជាងនឹងទៀតចឹងយើងមើលតទៀតទៅខ្ញុំខ្ជិលខ្ញុំដាក់ play ហើយyou
ពន់ហ្នឹងតាវិញយើងណាទៅតែនេះមានជ្រៃយកអូនជ្រៃយកកុំមកលេងទៅវិញញ៉ាំទេពូនេះយ៉ាំនៅក្នុងត្រីក្នុងបឹងនេះបងទាំងល្បាប់ប៉ុន្តែត្រីក៏ខូចចូល